បាទថ្ងៃនេះគឺខ្ញុំមកនាំពុកម៉ែបងប្អូនមកមើលកន្លែងចង្វាក់ផលិតកម្មសាប៊ូសេដ្ឋីធីពីព្រោះសំណួរច្រើនតែងតែសួរមកខ្ញុំសួរនៅក្នុងเพจថាផលិតផលសេដ្ឋីធីនឹងគឺជាផលិតផលនាំចូលអីឬក៏នាំផលិតផលយកមកវិចខ្ចប់នៅក្នុងស្រុកខ្មែរបាទលោកអ្នកបងប្អូនជាការពិតទៅគឺខ្ញុំបានឈរឈ្មោះហើយនឹងផលិតសាប៊ូសេដ្ឋីធីនេះគឺតាំងពីឆ្នាំ2008យូរហើយលោកអ្នកបងប្អូនតាំងពីច្រកដបទឹកសុទ្ធរហូតមកដល់ឥឡូវនេះគឺយើងមាន process មានដំណើរការជាសង្វាក់ផលិតកម្មបាទពីតាំងពីដើមរហូតដល់បញ្ចប់បាទនេះគឺជាកន្លែងដែលយើងផលិតលោកអ្នកបងប្អូនគឺយើងមានសាប៊ូបោកខោអាវបោកខោអាវនោះមាន3ក្លិន3ពណ៌បាទហើយយើងមានសាប៊ូបោកខោអាវម្សៅជាប្រភេទម្សៅសាប៊ូកាត់ក្អែលគ្រាន់តែត្រាំទឹកក៏ស្អាតដែរមានលាងចានមានទឹកក្អូបបាទហើយយើងក៏មានសាប៊ូជូតផ្ទះជូតការ៉ូលាងបគុណដុសខ្លួនបាទដុសខ្លួនវិញគឺកាន់តែល្អអញ្ចឹងក្រោយពេលដែលច្រកហើយគឺគេវាយកមុបហើយបន្ទាប់មកគេចាប់ផ្ដើមវាយដលេហើយនៅពេលវាអស់ឆ្លងកាត់ដលេហើយវាមកដល់ដំណាក់កាលចុងក្រោយគឺគេយកដាក់ចូលនៅក្នុងកេសគេវាយកតុងបាទហើយវាយកតុងហើយគេដឹកជញ្ជូនយកមកឃ្លាំងបាទដើម្បីនឹងត្រៀមចូលស្តុកដាក់ទៅចែកចាយដល់អតិថិជនលោកអ្នកបងប្អូនត្រូវការផលិតផលខ្មែរកុំភ្លេចគាំទ្រផលិតផលសេដ្ឋីធីគឺជាផលិតផលខ្មែរ100%គាំទ្រផលិតផលខ្មែរគឺជួយឲ្យប្រជាពលរដ្ឋខ្មែរមានការងារធ្វើអរគុណ